Dương một mơ pi vị thi nghiក្នុងការធ្វើខពងទាដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានខ្ញុំប្រើពងទា5គ្រាប់ដាក់ស្ងោរវាឆ្អិនសិនខ្ញុំស្ងោរវាចំនួន5-10នាទីពេលក្តាប់ស្វាយនេះខ្ញុំហាន់វាជាសរសៃតូចៗបន្ទាប់ពីហាន់វាហើយខ្ញុំយកវាទៅលាងទឹកឲ្យស្អាតពេលក្តាប់នឹងខ្ញុំទុកលាយជាមួយនឹងទឹកខនឹងវាមានរសជាតិហឹរឆ្ងាញ់បន្ទាប់ពីឆ្អិនហើយខ្ញុំដាក់ត្រាំទឹកឲ្យត្រជាក់អញ្ចឹងហិតបកសបកវាចេញឲ្យស្អាតដាក់ផេងអូលីវចូលខ្ញុំប្រើខ្ទឹមសកន្លះមើមលីងវាឲ្យឈ្ងុយសិនស្ករត្នោតមួយស្លាបបាយលីងស្ករត្នោតខ្ញុំរហូតដល់ឡើងជើងក្រងពីចេងមួយស្លាបកាហ្វេទឹកស៊ីអ៊ូមួយស្លាបកាហ្វេបើកភ្លើងឲ្យវារៀងទុយបន្តិចដើម្បីកុំឲ្យវាខ្លោចពេងខ្យងមួយស្លាបបាយទឹកស៊ីអ៊ូខាប់មួយស្លាបបាយដើម្បីយកពណ៌ឲ្យវាឃើញស្អាតលីងគ្រឿងខ្ញុំឲ្យឡើងឈ្ងុយដាក់ម្រេចចូលបន្ទាប់ពីវាឈ្ងុយល្អហើយខ្ញុំដាក់ពងទាចូលអូវាឲ្យចូលជាតិគ្នាល្អបន្ទាប់ពីវាចូលជាតិគ្នាល្អហើយខ្ញុំថែមទឹកបន្តិចសិនទេបង្រាស់វាឲ្យចូលជាតិគ្នាល្អសិនបន្ទាប់ពីវាខាស់ទឹកអស់អញ្ចឹងហើយខ្ញុំថែមទឹកមួយចានគោមចូលដាក់បង្រាស់វាដើម្បីឲ្យវាចូលជាតិទៅក្នុងពងទាឲ្យមានរសជាតិហឹរទៅឆ្ងាញ់បន្ទាប់ពីបង្រាស់វាឡើងខាស់ទឹកល្អអញ្ចឹងហើយខ្ញុំបិទភ្លើងខពងទារបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាថាឆ្ងាញ់អរគុណចំពោះការទស្សនា